សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូមួយទៀតបាទតាក់ទងទៅនឹងការបិទសំឡេងចម្រៀងនៅក្នុងបទចម្រៀងដើម្បីច្រៀងរ៉ោអូខេបាទមានបងប្អូនយើងមួយចំនួនពេលដែលគាត់ត្រូវការច្រៀងចម្រៀងរ៉ោអូខេគាត់ត្រូវចូលទៅ YouTube ដើម្បី download យកចម្រៀងណាដែលវាមានតែ play សុទ្ធហើយនៅក្នុងកុំព្យូទ័ររបស់គាត់មានហើយគាត់ថាគាត់មិនចេះបិទបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាពីរបៀបបិទសំឡេងច្រៀងដើម្បីយើងច្រៀងតាមណាត់របស់គ្នាបាទឧទាហរណ៍ខ្ញុំមានកម្មវិធី3ដែលត្រូវបង្ហាញបាទមានទី1កម្មវិធីសម្រាប់ play វីដេអូហ្នឹងមាន KM player ហើយអានេះគេហៅ K Light Codec ហើយអានេះ VLC media player អញ្ចឹងបើកុំព្យូទ័របងប្អូនមានកម្មវិធីណាមួយក៏ដោយក្នុងចំណោមកម្មវិធី3ហ្នឹងអាចអនុវត្តបានដូចខ្ញុំរូបខ្ញុំតាមពិតទៅមានកម្មវិធីច្រើនទាំងនោះទៀតប៉ុន្តែខ្ញុំលើកយក3នឹងមកបង្ហាញបាទទី1បាទយើងបើកតាមកម្មវិធីមេនីចម្រៀងយើងបើកតាមកម្មវិធីនេះគេហៅថា KM Codec បាទ K Light គេដាក់អូខេ Media Playback Classic អាហ្នឹងកម្មវិធីហ្នឹងរូបហ្នឹងចំណាំរូបហ្នឹងណាបាទអញ្ចឹងខ្ញុំសាកបើកចម្រៀងបាទនេះចម្រៀងគេ play ហើយបាទអញ្ចឹងមានន័យថាវាមានចម្រៀងស្រាប់មានន័យគេច្រៀងស្រាប់អញ្ចឹងយើងត្រូវបិទសំឡេងគេច្រៀងដើម្បីយើងច្រៀងម្ដងបាទអញ្ចឹងវិធីបិទសំឡេងហ្នឹងយើងសូមបងប្អូនចូលទៅកាន់កន្លែងឆ្លេបាទបន្ទាប់មកយកពាក្យថា audio បាទ audio នេះនៅក្នុង play យកពាក្យថា audio បន្ទាប់មកយើងមកយកកន្លែងពាក្យថា option បាទពេល option វានឹងចេញមនុយនេះមួយមកនេះ audio switcher បាទអញ្ចឹងក្នុង audio switcher ហ្នឹងវាមានជម្រើសឲ្យយើងច្រើនណាប៉ុន្តែនៅកន្លែងដែលយើងបិទបើកសំឡេងនៅគេច្រៀងគឺនៅកន្លែងនេះ front left and front right មានសំឡេង L សំឡេង R ដែលយើងបិទនៅក្បាល D ក្បាល DVD ហ្នឹងណាបាទអញ្ចឹងក្នុងចម្រៀងជាទូទៅគេអាចបិទចម្រៀងខ្លះគេបិទកន្លែង R ចម្រៀងខ្លះបិទកន្លែង L តាមប្រភេទចម្រៀងបាទដោយសារចម្រៀងនេះយើងចុចកន្លែងនេះគ្រីសកន្លែងគ្រីសកន្លែងលេខ2នេះកន្លែង R នេះបាទយើងចុចបិទមកបន្ទាប់មកយើងចុច apply បាទអញ្ចឹងមានសំឡេងគេបានបិទហើយអញ្ចឹងយើងអាចច្រៀងបានចម្រៀងនេះយើងច្រៀងបានសារសំឡេងចាស់ដើមវាបានបិទហើយបាទហើយលោកអ្នកចង់បើកវិញគាត់នឹងចូលទៅកាន់កន្លែង play ដូចគ្នាយកពាក្យថា audio បន្ទាប់មកយកពាក្យថា option ដដែលប៉ុន្តែយើងចុចកន្លែងលេខ2នេះគ្រីសកន្លែង front right បាទបន្ទាប់មកយើង apply មកបាទអញ្ចឹងបទចម្រៀងយើងអាចបិទនៅក្នុងកន្លែងហ្នឹងកន្លែងចូលមក audio feature ហើយអាចបិទនៅក្នុង air ក៏បាន l ក៏បានតាមប្រភេទចម្រៀងបាទអញ្ចឹងនេះជាកម្មវិធីមួយដែលខ្ញុំបង្ហាញអញ្ចឹងយើងអាចយកកម្មវិធីហ្នឹងមកប្រើដើម្បីច្រៀងអូខេបានបាទមួយទៀតយើងអាចចាក់ចម្រៀងតាមកម្មវិធី KM player មានន័យថាយើងអាចចាក់តាមហ្នឹងមកបើកកម្មវិធីហ្នឹងមកបាទនេះជាកម្មវិធីហ្នឹងហើយយើងអាចយកចម្រៀងហ្នឹងមកចាក់ឬក៏យើងអាចបើកតាមក្នុងចម្រៀងហ្នឹងក៏បានតែយើងទាញមកដាក់ហ្មងបាទអញ្ចឹងកម្មវិធីហ្នឹងងាយជាងអាកម្មវិធីនេះទៀតបាទ3 2 1ហ្នឹងងាយជាងបាទហើយមកងាយដោយសារកម្មវិធីវានៅខាងលើបាទនេះនៅកន្លែងនេះមកវាដាក់នៅបង្ហាញនៅខាងលើហ្មងបាទយើងចុចលើវាមកវាមានពាក្យ L R ហើយនឹង bold នឹង stereo បាទអញ្ចឹងយើងបិទ right មកអូបិទ right នេះលើអូខេនៅកន្លែង L ហ្នឹងបាទអញ្ចឹងយើងអាចបិទសំឡេងហ្នឹងទៅចុចទៅវាបិទសំឡេងយើងឃើញបានម្ដងហើយយើងចង់បើកវិញចុច R ហ្នឹងមកបាទដូចគ្នាទេពីនេះដូចគ្នាបាទបិទយើងឃើញបានបាទនឹងយើងអាចចាក់តាមកម្មវិធី KM player បាទអញ្ចឹងកម្មវិធីនេះក៏យើងអាចយកមកច្រៀងបានដែរបាទអញ្ចឹងនេះកម្មវិធីទី2បាទចូលដល់កម្មវិធីទី3យើងអាចចាក់តាម VLC media player អញ្ចឹងយើងអាចចាក់អាចមកស្ដាប់លើបទចម្រៀងនេះហើយយកពាក្យថា open with បាទ open with មកហើយយើងចុចកន្លែង order program នេះមានន័យថាកម្មវិធីមុនយើងចាក់តាមដូច KM player នេះហើយចុចណាកន្លែងបន្ទាប់មកយើងយកកន្លែង VLC media player ហើយចុច OK បាទបន្ទាប់ពី OK មកវានឹង play ចម្រៀងនឹងមកហើយចុចមកហើយបាទអាចដាក់ឲ្យពេញបានបាទ
chỉ người ta chẳng xong mong con show mà càng lại audio này nó có phải đoạn này lên đấy và bắt đầu mới dừng giờ bịa tha audio channel và ní máu khi mình stereo reverse stereo left right chẳng những bật mùi nữa ok những bật lại này và chứ những bật lại lại nữa và audio nó không lại audio device nó có miền này mono hay stereo và tay chứ tôi tới dân cho một con channel này channel luôn miền nên dừng giờ right bên má ok bạn chân lúc này ai pra cầm thì nó mình bị chuyện ra ok bạn bật mình ok bạn chân dừng pra cầm thì nó nghe sưu mấy mình này dừng ai download trình riêng máu cho một bật bạn còn tay trình riêng cả này đã kia ở toàn bàn convert rồi còn mình play những ai tư tầm mùi mình này thay kia được tục ở cả lại stereo hay những mono air nó những ai bật bạn phần tay và sân bao khi mình chụp này hỏi mình extract chụp này hỏi mình này dựng bật ở bàn này phần tay dùng riêng khác là phía trên chị âm before khi dựng ảnh bật bàn và lúc này ai download cam thi nâng như một pra mà và cùng tên mình sắp rất là lỏ nhưng pra nó nằm bây truyền tầm đó bằng chẳng nó được down do tập lên màu đầu phía tới cả chạy sắp áp miên mình tập lên tới truyền hồn bàn chẳng video nó hình chồng hình hành tầm năng tế hay và kết hợp vì lỏ xong chui comment chui share chui like ở phong của dân ai cho ai nè đợt tay đăng công ty dùm này đăng đăng và con chân rập cả tôi sẽ nào video và chung rượu liền